ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាសគណៈនេះផងដែរនេះខ្ញុំមានព័ត៌មានថ្មីទៀតហើយចាសដែលមានចំណងជើងថាស្វីតណាពិធីខួបកំណើតរបស់គង្គសុជាតិឆ្នាំនេះមើលពោពេញដោយសុភមង្គលចាសក្រោយទទួលបាននូវកូនស្រីដ៏គួរឲ្យស្រឡាញ់រួចមកឃើញថាគូជីវិតជាពិធីករដូចគ្នាលោកជាវិបុលនិងអ្នកនាងគង្គសុជាតិកាន់តែទទួលបាននូវសុភមង្គលក៏ដូចជាការស្រឡាញ់ពីគ្នាទៅវិញទៅមកគួរឲ្យសរសើរយ៉ាងណាមិញជារៀងរាល់ឆ្នាំនៅក្នុងថ្ងៃកំណើតអ្នកនៅក្នុងគ្រួសាររបស់តារារូបនេះអ្នកទាំងពីរតែងតែផ្ដល់នូវពេលវេលាសម្រាប់ក្រុមគ្រួសារផ្ដល់សុភមង្គលទៅកាន់គ្នាជានិច្ចជាស្ដែងកាលពីថ្មីថ្មីនេះគឺជាថ្ងៃខួបកំណើតរបស់លោកជាវិបុលដែលក្នុងនាមជាភរិយាបានធ្វើការរៀបចំពិធីខួបកំណើតជូនស្វាមីពុះពេញដោយភាពរីករាយតាមរយៈទិដ្ឋភាពនៅក្នុងពិធីខួបកំណើតរបស់លោកបានធ្វើឲ្យអ្នកគាំទ្រជាច្រើនពិតជាសរសើរនិងពេញចិត្តយ៉ាងខ្លាំងជាមួយនឹងស្នាមញញឹមសុភមង្គលដែលមាននៅក្នុងថ្ងៃពិសេសនេះយ៉ាងគួរឲ្យច្រណែនជាមួយគ្នានេះដែរឃើញថាគ្រួសារមួយនេះតែងតែបង្ហាញនូវសុភមង្គលទៅកាន់អ្នកគាំទ្រជានិច្ចស្របពេលដែលពួកគេតែងតែមានភាពមមាញឹកខ្លាំងនៅក្នុងការងារសិល្បៈរៀងខ្លួនរកពេលសម្រាប់មិនចង់បាននោះទេចា៎ចា៎ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូននេះចា៎គឺមានតែប៉ុណ្្នឹងចា៎សូមអរគុណសូមជម្រាបលា